ตุลาการบรรทออสวนาการสกรรมจุนปะประชังดับใบเนี่ยองค์การสกุลสิเวอร์จำนวน35สถาบันสนาอรรถาพิบาลสตาสถิบนุหลังวิ่งลูกซอมราศีทาลูกคนแสนเหมือนเม้นเชิดอำนาจออยกัมพูชีหนึ่งอาเซียนเปลี่ยนแต่จุบเมดอักนอมยูเทพูเมียนุเตสหจิปสนาสมัยรถทาพิบาลกึดกู้ปัญหาสิทธิกรรมกอได้กับปุ้งทะเลเจ้าคลังรวมหนึ่งปอนเมมเซิงเซิงมวยจำนวนเตียดบาดเจ็บบรรทออตะเตียนในขยมบาดเสกบดดัดโสมจูนปอนเป็นแต่งนิพพสดาบาดลูกในเนียงกัญญาจิตติมตรีตุลาการกรงพนมเปญบาสาวนาการระยะเปลือกไหลเลือสกรรมมาจนปะประชังได้กำปองจบคมดอกใบเนี้ยหนึ่งธนดักน้อมคณะปะประชังมูจำนวนได้กำปองเพียคลูดในกลางประเทศแปะป้อนหนึ่งบอดเจ้ารวมกันมดกบดหนึ่งยุ่งยุ่งในประเทศไทยตีดอกประมวยไทยธนูนี่บาดสายเงียดหนึ่งมนตรีสถิมนุยโยธาดำนาการสาวนาการนี้เมียนจะได้นโยบายได้ปีบ้าส่งเข้มในขนมกาตะตัวบานยุทธทวตรมเต้าตามเพลฉบับบาดปีรัฐนีวอชิงตันลูกตินสาการยาริกาจุวินปอร์เมนีโดยสัปดาห์มนไดมนตรีปุ่นธนิกีมันดักสกรรมจนคณะปะสังกฤษได้กำปองจบคมจำนวนดอกใบเนี่ยดอกใบโจรมสาวนาการปันตายประเทศกรมประชาจำนวนจมรักตลาการในพรมปิ้งลูรุปิสัตมันบ้านสู้ดันดาวปุกเกจราโนตีสาวนาการในประเทศไทยได้ดับประมุ่ยธนูนี่ตลาการเมียนกำรงสู้จนจบจาวประมัยเนี่ยปันใต้ปุกเกอาวดเมียนอสาแต่ขนมนุประปีเนี่ยเจ็ดนักดังน้อมคณะปะประชังกำปองแต่รู้ในใกล้ประเทศรวมเมียนหลกซ้ำหลังสีในชายมูลสักหัวนังลูกเอ็งเชียงจะดามรีไอสกามาชนมันแอดเรอร์นักขัดสบายเรียงกือโลหินชันบันเคล็ดคลุนปิกามันไอโจรมเศร้านาคาบานได้เมทพิกาเปียกได้ไอสกามาชนคณะปะประชังคือลูกซ้ำสกุ้งทลายถาลูกสาวสไนด์ดากลก็ได้ระบาดโลกในใกล้ประเทศกลายบ้านอาญาโทรทัพิบาลเรียแรงเหมือนไอโจรมเศร้านาคาบานลูกโยธาอาวุธมีนกลก็ได้ระบาดโลกนี้ที่ว่าไอปะปอดเราเสด็จระบาดปวดกอดนังปะปอดเราลำนาคาเศร้านาคาพองได้บริษัทที่ถนัดน้องกันนะปัสรุจิตได้กับปงรุนกราวติมันอาจโจรมสาวนาคาบานตามนิติวิธีฉบับตุลาการกู้แต่เมียนแผ่นกาตุกมีนิติวิธีโครงการเรียบสาวนาคาไว้ตามระยะวิดีโอคอนเฟอเรนซ์นั่งอาจตามระยะสกายด้วยตามระยะออนไลน์ดับใบฟืออย่างนั้นเอาคนก็ได้ในกอดกับปงแต่รุนกราวตินั่งบานตามดันสาวนาคาโดยเฉพาะดังปีบอดเจ้าก็โดยเฉพาะพอตามระดับตกทุกระดับตกบอกรุนดาซาใต้อาวุธมีนจนจบเจ้าเตียงประมัยรูปตลาก้าบันอันกำหนดให้อารบาลูกเฮนชานดาชลายถาลูกทลบแต่ตรงจมวยจนจบเจ้ามาเนี่ยเกลุกยมเสร็จอมปีกาเกียกอมนุษย์ตัดตัวลำนาเมตพมในวัดอารบาลูกซ้ำรังสีการปิดท้ายที่ประมุ่นวิชกาหนึ่งจุดแจกนี่อมปีเรื่องโควิดดับประมุ่นตลาก้าบันอันกำหนดให้นกติดถาลูกเฮนชานโลหิตชานอ่างถาอาทิตย์มนตรีกระทรวงมหาดไทยหนึ่งไตรจีบองปอนจะโดนมวยอารบาลูกคือลูกชนบนชาร์ตมาพัดเอาปอนเมียนธาบันติเตียดรัฐพิบาลหนึ่งอ้ายคณะปะสังกฤษจิตรู้หลังเวงลูกยิ้มเสร็จมันชลายตอบถาลูกเห็นชั้นพิจิบานโทรศัพท์ด้วยจิตใจจะไม่ลงเหม็นปันใต้ลูกเหมือนบานตะเกียกอประเชี่ยวปวดอ้ายรงจำตะตัวลูกซ้ำรังสีนุตีประลูกจบระวลซีชนลทเวกางเงี้ยสำนองจิมวยเฮนี้ลูกชนบนชาร์ตอ้าอ้างถาลูกบานในเย่เล่นจิมวยลูกเห็นชั้นตามโทรศัพท์มาดองกดขนมเนียมจิบองปอนปนใต้เหมือนบ้านในยืเรื่องนโยบายหรือปลอดปลอดมิ้นเอาไว้นกตีใครบักสาวนาการอยากเปิดจิตมวยมองตลาก้าบันบัดบันจับหากรงนึงบันต่อสาวนาการเตี้ยในท้ายที่มาภัยใบธนูสัปดาห์กลอยสมัครกิจบันดักจนจบจอดแจงดับใบเนี้ยแต่คมเหนือขนมปุ่นในเกียร์ไพรซอวิงประพันธ์ระบบสกรรมจนคณะปะประชังหลุดสนทนคือหลุดใส่เส้นจันทร์ทอนแต่บันโจรงสับสาวนาการทลายถาหลุดใส่คอจัดจีคลั่งด้านตลาการบักสาวนาการยาเปลคลายแบบเลนสาวดำใบอ้อมบรรลัยเปลบังคำคลุนสกรรมจนโยบายคณะปวกกอดมวยจำนวนกับปงแคลคลุนชื่อลุชไรมันต่อเตรียมตีไอตลาการเลงแรงกายเจ้าประกันหนังดอนเลนสกรรมจนโยบายไอเมื่อใช้เพียบลังบิงปลุกปวกกอดจบคมแข่งขมิ้นกับเฮาชิดปีชนะบอกหาย
តុលាការធ្វើដូចនេះដូចជាឆាក់ខោនដែលគេរៀបចំឡើងហើយអនុដឹកពួកគាត់ទៅមកទៅមកដូចជាប្រយោជន៍អីសោះហើយធ្វើឲ្យបាត់បង់ស្ថានភាពជាតិទៅវិញទេពួកអីធម្មតាពេលឡើងសន្និការម្ដងម្ដងត្រូវការចាក់សាំងឡានត្រូវការអ្នកធ្វើការចេញចូលធ្វើនេះធ្វើនោះដូចមេធាវីអីចឹងអញ្ចឹងវាបាត់បង់ស្ថានភាពជាតិមែនតែនហ្មងហើយក៏វាធ្វើឲ្យពួកខ្ញុំនេះដែលជាប្រពន្ធជនរងគ្រោះហ្នឹងទៅមកទៅមកជាមួយគាត់ដែរព្រោះពួកខ្ញុំជាប្រពន្ធជនរងគ្រោះក៏ចង់ដឹងដែរថាគេកាត់គាត់នឹងរបៀបម៉េចអីរបៀបម៉េចអីអញ្ចឹងត្រូវទៅមកសវនាការនេះមានតំណាងទូតពីប្រទេសលោកសេរីជាច្រើនចូលរួមក្លំមើលតំណាងអង្គការសង្គមស៊ីវិលនិងសាច់ញាតិរបស់ជនជាប់ចោតជាច្រើនអ្នកចំណែកឯនៅខាងក្រៅរបងតុលាការវិញអញ្ញាធិបតេយ្យបានពង្រាយកងសន្តិសុខជាច្រើនអ្នកស្របពេលដែលក្រុមគ្រួសារមន្ត្រីបកប្រឆាំងអ្នកគាំទ្រចិត្ត10អ្នករងចាំមើលលើកទឹកចិត្តជនជាប់ចោតប៉ុន្តែមិនមានការប៉ះទង្គិចគ្នានោះទេជុំវិញនឹងរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសង្សានករណីមានប្រសាសន៍ថាតាំងពីដើមមកទល់ពេលនេះក្រុមអង្គការសង្គមស៊ីវិលនៅតែចាត់ទុកសំណុំរឿងនេះជារឿងនយោបាយដល់ការចេញពីដំណោះនយោបាយរវាងមេបកកណ្ដាលអំណាចនិងមេបកប្រឆាំងលោកបន្តថាករណីនេះគួរតែដោះស្រាយតាមការចរចានយោបាយដោយកន្លងមកមិនគួរដោះស្រាយតាមផ្លូវតុលាការនេះទេចេះតែបន្តគុំខ្លួនអញ្ចឹងទៅហើយនីតិវិធីហ្នឹងក៏មិនច្បាស់លាស់ថានឹងបញ្ចប់នៅពេលណាដែរហើយបើសិនជាករណីនេះបាទរកឃើញថាពួកគាត់អត់មានការប្រព្រឹត្តដោយការចោទប្រកាន់វាធ្វើឲ្យពួកគាត់រងគ្រោះនិងបាត់បង់សេរីភាពហ្នឹងរយៈពេលយូរអញ្ចឹងទៅខណៈដែលអ្នកពាក់ព័ន្ធផ្សេងទៀតដែលនៅខាងក្រៅប្រទេសយើងឃើញហើយនីតិវិធីហាក់ដូចជាអត់បានបកលក្ខណៈឲ្យពួកគាត់បានមកចូលរួមសវនាការហ្នឹងបានដិតដល់ទេសាលាដំបងរាជធានីភ្នំពេញបានចាប់ផ្ដើមបើកសវនាការទ្រង់ទ្រាយធំឡើងវិញជាបន្តបន្ទាប់លើថ្នាក់ដឹកនាំអ្នកគាំទ្រនិងសកម្មជនគណបកប្រឆាំងចំនួន42នាក់នេះចាប់តាំងពីថ្ងៃទី7ខែធ្នូមកក្នុងបទចោទរូបគណិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019សំណុំរឿងញុះញង់និងរួមគណិតក្បត់នេះនៅមានសកម្មជនគណបកសង្គ្រោះជាតិរាប់សិបនាក់ផ្សេងទៀតដែលរងការចាប់ប្រកាន់និងរងចាំសវនាការក្រៅពីតុលាការបានផ្អាកសវនាការកាលពីខែកុម្ភៈឆ្នាំ2021កន្លងទៅដោយសារការផ្ទុះរាលដាលជំងឺ COVID-19 ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិព្រមទាំងប្រទេសប្រជាធិបតេយ្យធំតែងតែចាត់ទុករឿងក្តីក្តាមនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងស្នើឲ្យតុលាការទម្លាក់ចោលការចាប់ប្រកាន់និងដោះលែងជនជាប់ឃុំទាំងនោះឲ្យមានសេរីភាពឡើងវិញដោយអត់លក្ខខណ្ឌខ្ញុំទីនសាការីយ៉ាអសិលសេរីប្រធានីវ៉ាស៊ីនតោនបាទលោកដានីកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងសំណុំរឿងរបស់សកម្មជនគណៈបកប្រឆាំងនេះដែរបាទប្រពន្ធរបស់សកម្មជនគណៈបកសង្គ្រោះជាតិលោកសុកវិលដែលត្រូវអាជ្ញាធរខេត្តបន្ទាយមានជ័យចាប់ដាក់ពន្ធនាគារបន្ទាប់ពីលោកត្រៀមខ្លួនទៅចូលរួមសកម្មភាពនយោបាយជាមួយនឹងគណៈបកភ្លើងទៀនថាការចាប់ខ្លួនប្តីរបស់លោកស្រីគឺជារឿងអយុត្តិធម៌និងទាមទារឲ្យដោះលែងប្តីលោកស្រីមកវិញបាទលោកស្រីហ៊ុនសុភ័ណ្ឌប្រាប់បទសុអសីស្រីថាប្តីរបស់លោកស្រីពុំបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការនោះឡើយបាទលោកស្រីបារម្ភពីការធ្វើទុកបុកម្នេញប្តីរបស់លោកស្រីនៅក្នុងពន្ធនាគារតែទោះយ៉ាងណាលោកស្រីផ្ដាំផ្ញើទៅប្តីដែលកំពុងជាប់ឃុំនោះថាកុំឲ្យភ័យខ្លាចនិងបារម្ភពីគ្រួសារនៅខាងក្រៅពន្ធនាគារនោះអីខ្ញុំអោយគឺមេលោកមេទវីជួយខ្ញុំព្រោះខ្ញុំពីនឹងប្តីខ្ញុំហើយគេធ្វើបាបប្តីខ្ញុំគេថាយើងក្បត់ជាតិដល់គ្រប់ចិត្តលាក់យើងរងអស់ទៅចេះយើងក្បត់ជាតិយើងមិនបានក្បត់ជាតិទេយើងជួយជាតិបច្ចុប្បន្នស្រីដែលយើងក្បត់ជាតិយើងមិនបានលក់ជាតិទេស្បែកមានបានក៏មិនកន្លាំងខំកន្លាំងញើសឈាមខំលើកលែងអោយទៅប៉ុណ្ណាដូចជាឆក់ប្លន់ដល់ពេលធ្វើដូចចោដូចប្លន់ចាខ្ញុំចង់បានអោយគេជួយដោះស្រាយអោយប្តីខ្ញុំរួចព្រោះប្តីខ្ញុំមិនខុសអោយទេចាដាំតែកំៃភីភេទមានគេជួយមានតើលួចមិនអោយភីមអោយភេទព្រោះយើងមិនក្បត់ជាតិមិនលក់ជាតិយើងធ្វើមិនយើងប្លន់មិនយើងទៅសម្លាប់គេយើងទៅបាទលោកស្រីហ៊ុនសុផាត់បញ្ជាក់ថាតុលាការបានចោទប្រកាន់លោកសុកវិលពីបទរួមកម្រិតក្បត់តាក់ទងនឹងរឿងហូបនំបញ្ចុកនិងផែនការវិលទៅកម្ពុជារបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបាទទោះយ៉ាងណាវិទ្យុអាស៊ីស្រីនៅមិនទាន់អាចសុំការបញ្ជាក់ពីតុលាការអំពីរឿងនេះបានដល់ឡើយទេបាទអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកចុងកាល
លោកសុកវិលរស់នៅភូមិអំបិលឃុំពងរោស្រុកចុងកាលត្រូវនគរបាលចាប់ខ្លួនកាលពីព្រឹកថ្ងៃទី15ខែធ្នូក្នុងពេលសកម្មជនរូបនេះកំពុងជិះម៉ូតូដឹកប្រពន្ធនិងចៅត្រឡប់មកពីផ្សារវិញក្នុងខេត្តឧត្តរមានជ័យបាទនេះជាករណីទី1ហើយនៃការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិដែលត្រៀមខ្លួនចូលរួមសកម្មភាពនយោបាយជាមួយនឹងគណៈបកភ្លើងទៀនបាទលោកនេះកញ្ញាជាទីមេត្រីដើម្បីជ្រាបច្បាស់អំពីដំណើរការនៃការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងនេះខ្ញុំបានអញ្ជើញលោកថៃសិដ្ឋាលោកថៃសិដ្ឋាគឺជាអ្នកនាំមន្ត្រីនាំពាក្យនៃគណៈបកភ្លើងទៀនដើម្បីលោកបកស្រាយបន្ថែមជុំវិញបញ្ហានេះបាទខ្ញុំសូមជម្រាបសួរលោកថៃសិដ្ឋាពីចម្ងាយបាទបាទលោកថៃសិដ្ឋាការចាប់ផ្ដើមដំបូងការចេញដំណើរដំបូងនៅក្នុងយុទ្ធនាការស្វែងរកការគ្រប់គ្រងគណៈបកភ្លឹងទីនៅពេលនេះឃើញសញ្ញាមួយថាមានការកម្រើកកំហែងកាន់តែរៀលដាលពីគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិចូលដល់គណៈបកភ្លឹងទីនៅពេលនេះទៀតតើដំណើរការនៃការចាប់ខ្លួននេះលោកយល់យ៉ាងម៉េចដែរបាទខ្ញុំយល់ថានេះជាសញ្ញាចាប់ផ្ដើមនៃការគម្រាមកំហែងដល់សកម្មជននៃគណៈបកប្រឆាំងដោយសារថាយើងមើលឃើញថាលោកសុខវិលគាត់គ្រាន់តែចាប់ផ្ដើមចូលមករួមជីវភាពនយោបាយជាមួយគណៈបកព្រឹងទៀនក៏តឡាការហ្នឹងគឺចេញទីការមកឬក៏ថាកំពងកម្លាំងហ្នឹងគឺបានមកចាប់ខ្លួនគាត់ហើយដោយចោតប្រកាន់ទៅរួមគំនិតក្បត់អីរឿងនេះជារឿងកន្លងមករឿងកន្លងមកទេវាមិនមានអីពាក់ព័ន្ធជាមួយគណៈបកភ្លើងទៀនទេគណៈបកភ្លើងទៀនជារឿងគណៈបកមួយដែលស្កាពីស្រោចច្បាប់ហើយនៅក្នុងដីកាដែលខ្ញុំបានមើលដែលបានតឡាការលោកខេត្តទីមជ័យដែលបានចេញជាបំរាមហាមនឹងគឺមិនបានហាមដល់សកម្មភាពនយោបាយរបស់គាត់ផងគ្រាន់តែមិនអោយគាត់ផ្លាស់ជំនឿហើយបាទឲ្យទៅប្រាប់ប៉ូលីសអេដារៀងរាល់ដើមសប្តាហ៍នេះគាត់បានធ្វើបំពេញករណីយកិច្ចមកហ្នឹងតាមការដែលកំណត់របស់តឡាការហើយអត់មានហាមឃាត់រឿងចូលរួមទៅសកម្មភាពនយោបាយផ្សេងៗទេហើយចេះហេតុអីដែលពេលដែលគាត់ក្រំទៅចូលរួមជាមួយគណៈបកភ្លើងទៀនបែរជាចាប់ខ្លួនទៅវិញនេះវាជាការគម្រាមកំហែងមួយកាន់តែច្បាស់បន្ថែមទៀតក្នុងពេលដែលយើងចាប់ផ្ដើមធ្វើសកម្មភាពគណៈបកភ្លើងទៀននេះបាទបញ្ហាមួយទៀតតើករណីចាប់ខ្លួននេះអាចដោយសារតែមានការជាប់មន្ទិលសង្ស័យឬក៏មានការចោទប្រកាន់ពីមជ្ឈដ្ឋានផ្សេងៗទៅលើគណៈបកភ្លើងទៀនថាជាគណៈបកមួយដែលស្ថិតនៅក្រោមការមើលឃ្លាំមើលឬមួយក៏មានអាណាព្យាបាលគឺគណៈបកសង្គ្រោះជាតិនៅពីក្រោយខ្នងដែរទេបាទមានត្រចៃដាច់ឲ្យដល់ពីគ្នាអានេះអត់មានអ្វីដែលពាក់ព័ន្ធក្នុងការធ្វើសកម្មភាពតាក់ទិននឹងគណៈបកសង្គ្រោះជាតិឬការចាត់ចតប្រកាន់តាក់ទងនឹងថ្ងៃ9ខែវិច្ឆិកាឬក៏អំពើក្បត់នេះអត់មានទេពីព្រោះសកម្មភាពយើងទើបតែចាប់ផ្ដើមក្នុងនាមគណៈបកភ្លើងទៀនហើយជាគណៈបកមួយដែលស្របច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាបានចុះបញ្ជីស្នាមត្រឹមត្រូវហើយយើងអត់បន្តបានតាំងរៀបស្អីផងមិនតាន់ធ្វើអីផងចូលមកក្បត់រិទ្ធិភ្លៀងក៏លឿនក្បត់លឿនម្ល៉េះគេគ្រាន់តែមិនតាន់តាំងបានទាំងរៀបចំជារចនាសម្ព័ន្ធអីស្រួលបួលត្រឹមត្រូវគ្រាន់តែគ្នាមកប្រមូលគ្នាដើម្បីរៀបចំគណៈបកភ្លើងទៀនឡើងវិញនៅឧត្តមមានជ័យចាប់ផ្ដើមចាប់ខ្លួនបាត់ហើយហ្នឹងដូច្នេះវាមិនមែនជាហេតុផលថាតណ្ណតំណងតាក់ទងអីរឿងគណៈបកសង្គ្រោះជាតិឬក៏ណានីនោះនៅពីក្រោយគឺវាជាហេតុផលមួយវាអត់ត្រឹមត្រូវទេអញ្ចឹងប្រជាពលរដ្ឋទាំងអស់លោកមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការចូលរួមជីវភាពនយោបាយឬក្នុងកិច្ចការសង្គមហើយនេះតឡាការបានហាមឃាត់ចោតប្រកាន់រឿងកន្លងមកហើយហើយលោកបានលោកសុខវិលនឹងគាត់បានគោរពទៅតាមលក្ខខណ្ឌរបស់តឡាការត្រឹមត្រូវតែគ្រាន់តែអ្វីដែលស្កាមភាពនយោបាយតឡាការមានបានហាមឃាត់ដែរឬអីដែលមកចាប់ខ្លួននេះអានេះគឺយើងមិនអាចទទួលយកបានទេបាទឬមួយទៀតឃើញថាមករយៈពេលចុងក្រោយនេះបន្ទាប់ពីគណៈបកភ្លឹងទៀនបានធ្វើសមាជផ្លាស់ប្ដូរមេដឹកនាំគណៈបកនេះមួយចំនួននោះហើយនឹងសកម្មភាពឃើញមានសកម្មភាពលើកផ្លាកឲ្យជ្រួងច្រាងមានសកម្មភាពចូលរួមពីអតីតសមាជិកអតីតគណៈបកសង្គ្រោះជាតិមួយចំនួនទៅចូលរួមនៅក្នុងគណៈបកភ្លឹងទៀននេះផងអាព្រឹត្តិការណ៍អស់ទាំងនេះដែលធ្វើឲ្យរដ្ឋាភិបាលឬមួយក៏គណៈបកកណ្ដាលឬមួយក៏អាជ្ញាធរពាក់ព័ន្ធហ្នឹងមាន
ការរៀបចំជើងព្រួលដើម្បីធ្វើយ៉ាងម៉េចទប់ស្កាត់កុំឲ្យគណៈបកភ្លើងទៀននឹងមានប្រជាប្រិយភាពឬមួយក៏មានការគ្រប់គ្រងច្រើនពីម្ចាស់ឆ្នោតដោយគណៈបកសង្គ្រោះជាតិដែរទេមើលទៅពីឥឡូវនេះក្រានមករយៈដែលខ្ញុំបានចោះទៅតាមខេត្តនឹងឃើញថាវាមានទិដ្ឋភាពនយោបាយវាល្អគួរសមដែរដោយសារมันមានឃើញការគម្រាមកំហែងអីទីក៏មានកងកម្លាំងហៅថាប៉ូលីសអីមកជួយការពារនៅពេលដែលខ្ញុំចោះទៅហ្នឹងគឺយើងថានេះវាជាសញ្ញាមួយល្អដែរប៉ុន្តែដល់ពេលឃើញការចាប់ខ្លួនហ្នឹងខ្ញុំវាមានការផ្ញើផ្អើលដែរហើយយើងឃើញហើយថាការចូលរួមពីប្រជាពលរដ្ឋដែលលោកបានគ្រប់គ្រងគណៈបកប្រឆាំងនឹងលោកបានសម្រាកឈប់កម្មភាពទាំងសកម្មជនទាំងអីទាំងអស់នឹងវា4ឆ្នាំជាងមកហើយបាទហើយទោះបីតែជួបជុំគ្នានិយាយគ្នានឹងក៏តាមខ្លំមើលធ្វើទុកបុកម្នេញគ្រប់បែបសពយ៉ាងទាំងអស់ចោតប្រកាន់ញុះញង់ទ្រូកំណត់ក្បត់អីទោះមានទោះបីជានៅយើងចាត់ទុកថាជាអំពើអយុត្តិធម៌យ៉ាងណាក៏ដោយក៏នៅតែបន្តធ្វើយាយីធ្វើទុកបុកម្នេញដល់សកម្មជននៃគណៈបកប្រឆាំងជារៀងរហូតឥឡូវនេះយើងបានធ្វើសកម្មភាពក្នុងក្របខ័ណ្ឌច្បាប់អ្វីក៏ដោយដែលលើកឡើងអាការអំណាចលើកឡើងនិយាយពីរឹកច្បាប់គោរពច្បាប់ត្រឹមត្រូវឥឡូវយើងធ្វើសកម្មភាពក្នុងក្របខ័ណ្ឌច្បាប់គ្រប់ក្នុងច្បាប់ហើយត្រូវបានការពារដោយរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលផងហើយគណៈបកយើងនេះគឺជាគណៈបកដែលយើងបង្កើតស្របទៅតាមច្បាប់ទាំងអស់ហើយទទួលស្គាល់ចំពោះជីនៅក្រសួងហាផ្ទៃបាទចឹងតើបើជាមានប្រជាប្រិយមិនប្រជាប្រិយអីក៏ដោយវាស្ថិតនៅក្នុងគូប្រកួតជាមួយគ្នាហើយបើយើងថាវាជាកីឡាករផ្នែកនយោបាយដូចគ្នាមានទៅខ្លាចអីរឿងណាស់ដែលប្រជាប្រិយយើងត្រូវប្រកួតទៅដោយស្មារតីទៅអាហ្នឹងគឺយើងអាចទទួលយុត្តិធម៌បានត្រឹមត្រូវហើយបើថាទៅយើងឈ្នះក៏ឈ្នះដោយកិត្តិយសហើយណាចាញ់ក៏វាអស់ចិត្តដែរហើយបើសិនណាយើងចេញមកមានការគម្រាមកំហែងខ្លាចទៅគេលើសជាងខ្លាចទៅគេខ្លាំងជាងអាហ្នឹងវាមិនអាចថានៅកម្ពុជានឹងមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដឬការគោរពច្បាប់អីដូចដែលលើកឡើងថាជានីតិរដ្ឋនេះគឺអត់មានទេបាទទូយ៉ាងណានេះគ្រាន់តែការចាប់ខ្លួនលោកសុកវលនៅពេលនេះគ្រាន់តែជាករណីទី1ប៉ុណ្ណោះដែលលោកសុកវលត្រៀមខ្លួនចូលរួមសកម្មភាពនយោបាយជាមួយនឹងគណៈបកភ្លើងទៀនក៏ប៉ុន្តែករណីទី1នេះអាចជាក្តីបារម្ភរបស់គណៈបកភ្លើងទៀនក្នុងការដែលថាសកម្មនេះជាសញ្ញាណមួយនៃការកម្រៀងកំហែងធ្ងន់ធ្ងរអាចជាការប្រទុចបង្អាក់កុំឲ្យគណៈបកភ្លើងទៀនមានដំណើរការបានរលូនទៅពេលខាងមុខទៀតទេឬក៏យ៉ាងណាបាទលោកសុខថៃស្ថាបាទយើងខ្ញុំធ្លាប់ឆ្លងកាត់នៅក្នុងបកប្រឆាំងនឹងវាជា20ឆ្នាំទៅហើយការរកការកម្រៀងកំហែងឥឡូវនេះយើងឃើញថាគម្រាមកំហែងប៉ុណ្ណឹងខ្ញុំមិននិយាយតាំងពីឆ្នាំ95មកទេគ្រាន់តែនិយាយត្រឹមតែ2017មកប៉ុណ្នេះទេបាទអានោះប្រឆាំងហើយរំលីងគណៈបកប្រឆាំងហើយចាប់ដាក់គុកគ្រប់បែបសពយ៉ាងឥឡូវមើលសញ្ញាតែមួយទេណាស់ដែលជាប់ពន្ធនាគារទាំងអស់មកចាប់ដាក់គុកហើយចាប់ដាក់ពន្ធនាគារហើយចេញមកពួកគាត់នឹងមានបាននិយាយថាគាត់បានធ្វើខុសទេហើយពួកគាត់បាននិយាយពីពាក្យថាខ្លាចទេបាទគាត់នៅតែបន្តការតស៊ូបន្តទៅទៀតព្រោះគាត់បានគិតថាអ្វីដែលជាសកម្មភាពទាំងអស់នេះគឺវាស្របច្បាប់វាអត់មានខុសច្បាប់អ្វីដែលចាប់ពួកគាត់ដាក់គុកជាអំពើអយុត្តិធម៌ហេតុដូច្នេះអីដែលយើងធ្វើសកម្មភាពក្នុងការដែលមានការគម្រាមកំហែងអីថាជាឲ្យបាក់ស្បាតឬក៏ធ្វើឲ្យជាការភ័យខ្លាចនឹងខ្ញុំថាដូចជាมันអាចទៅរួចទេហើយសកម្មភាពដូចជាគណៈបកភ្លើងទៀនយើងឃើញបច្ចុប្បន្នក្រំតែយើងប្រកាសឥឡូវនេះគឺមានប្រជាពលរដ្ឋសកម្មជនដែលធ្លាប់តែគ្រប់គ្រងខ្លះនឹងតាំងធ្លាប់តែគ្រប់គ្រងជប់រយៈមួយរយៈធំតាំងពីគណៈបច្ចេកខ្មែរអីឥឡូវក៏លោកបានមកចូលរួមគ្រប់គ្រងយ៉ាងកក្រឹកកក្រែងដែរអញ្ចឹងយើងគិតថាជាសកម្មភាពមួយដោយលោកគឺថាជាការស្របច្បាប់អញ្ចឹងហើយយើងមិនគួរព្រួយបារម្ភទេពួកប្រជាពលរដ្ឋលោកធ្លាប់ឆ្លងកាត់អស់ហើយហើយដល់ទៅมันអាចបដិបត្តិបដោយឲ្យតែជីសេះលែងតែគណៈបកតែមួយអញ្ចឹងទៅធ្វើឲ្យប្រទេសជាតិហិនហោចដោយសារតែអត់មានប្រទេសប្រឆាំងអីអាហ្នឹងគឺថាมันអាចធ្វើឲ្យប្រជាពលរដ្ឋឬសកម្មជនយើងមានការភ័យខ្លាចរហូតដល់បោះបង់ការតស៊ូនឹងទេបាទបាទទោះយ៉ាងណាការចាប់ខ្លួនលោកសុកវលនៅពេលនេះអាចជាការកម្រៀកកំហែងទៅដល់អ្នកគ្រប់គ្រងផ្សេងទៀត
ឲ្យមានការប្រុងប្រយ័ត្នឬមួយក៏ធ្វើឲ្យពួកគាត់នឹងមានការភ័យខ្លាចមិនហ៊ានចូលជាសមាជិករបស់គណៈបកភ្លើងទៀនមិនហ៊ានគ្រប់គ្រងគណៈបកភ្លើងទៀនជាចំហឬមួយក៏តាមមសុបាយបែបណាមួយទេលោកថៃស្ថាខ្ញុំយល់ថាប្រជាពលរដ្ឋលើលោកកាន់តែយល់ច្បាស់ច្រើនជាងពីមុនពីមុនបើថាធ្វើបែបហ្នឹងអាចខ្លាចមែនក៏ប៉ុន្តែឥឡូវនេះលោកដឹងថាដូចជាការប្រព័ន្ធសពផ្សាយទៅដូចអាស៊ីសេរីហ្នឹងលោកតាមដានណាដូច្នេះរាល់សកម្មភាពរបស់លោកចូលរួមក្នុងគណៈបកភ្លើងទៀនគឺជាសកម្មភាពស្របច្បាប់អត់មានអ្វីខុសច្បាប់បើសិនណាប្រើប្រាស់អំណាចមកចាប់ដាក់ពន្ធនាគារឬក៏ធ្វើទុកបុកម្នេញដល់សកម្មជនគណៈបកភ្លើងទៀនអានោះគឺរឹតតែបង្ហាញច្បាស់ឲ្យឃើញកាន់តែច្បាស់ទាំងសហគមន៍ជាតិនិងអន្តរជាតិអំពីការរបបផ្ដាច់ការពិតប្រាកដដែរបើសិនណាមានរូបភាពបែបនេះចេញយើងឃើញច្បាស់ហើយថាកម្ពុជាមិនស្ថិតនៅក្នុងផ្លូវប្រជាធិបតេយ្យទេអាចជ្រើសរើសក្នុងរបបផ្សេងហើយព្រោះបើប្រជាធិបតេយ្យវាត្រូវមានបើកលំហប្រជាធិបតេយ្យសិទ្ធិសេរីភាពសកម្មភាពផ្សេងៗសម្រាប់គណៈបកប្រឆាំងហើយពីព្រោះបានកំណត់ណាប្រជាធិបតេយ្យសេរីភូបៈហើយដូច្នេះបើថាពហុបកហើយត្រូវតែមានបកច្រើនហើយបកច្រើននឹងមិនមែនគ្រាន់តែបកទៅហែហមគ្រាន់តែបកទៅលំអសួនទេវាត្រូវក្នុងច្រើននឹងក៏មានបកដែលគេពិតប្រកបបកដែលគេឆ្លងជាតិពិតប្រកបបកដែលប្រជាធិបតេយ្យពិតប្រកបដូច្នេះយើងឃើញហើយថាគណៈបកភ្លើងទៀនបានរក្សានូវជំហររបស់ខ្លួននឹងយ៉ាងរឹងមាំដដែលតាំងពី95មករហូតដល់បច្ចុប្បន្ននេះគឺអត់មានផ្លាស់ប្ដូរជំហរទេគឺយើងនៅតែតស៊ូដើម្បីប្រទេសជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដូច្នេះប្រជាពលរដ្ឋលោកយល់ច្បាស់ណាស់ហើយមិនត្រឹមតែប្រជាពលរដ្ឋលោកយល់ទេណាស់កាន់អំណាចក៏យល់ច្បាស់ណាស់ថាជំហររបស់គណៈបកភ្លើងទៀនគឺអត់មានអ្វីប្រែប្រួលទេអញ្ចឹងបើសិនណាមានចាប់ផ្ដើមសំឡុតគម្រាមអីបែបនេះខ្ញុំថានេះជាសញ្ញាមួយក៏មិនអាចធ្វើឲ្យការខំថយឬក៏ភ័យខ្លាចដល់សកម្មជននៃគណៈបកភ្លើងទៀនយ៉ាងដែរបាទចុងក្រោយនេះលោកទីស្ថាអាចជម្រាបជូនដោយសង្ខេបបានទេតើដំណើរការរៀបចំគណៈបកភ្លើងទៀននេះមានជួបឧបសគ្គអ្វីជាសំខាន់ដែរទេបាទបច្ចុប្បន្ននេះបើយើងនិយាយពីសកម្មភាពដូចខ្ញុំជម្រាបបងមិញថាបើយើងចោះទៅតាមមូលដ្ឋាននេះវាអត់ទាន់បានឃើញពីរូបភាពនៃការគម្រាមកំហែងណាមួយនេះគឺយើងនិយាយដោយការពិតគឺថាមានកងកម្លាំងប៉ូលីសអីនឹងបានមកការពារហើយនេះខ្ញុំឃើញដូចជាមុនឆ្នាំ2017អញ្ចឹងខ្ញុំក៏សប្បាយចិត្តដែរដល់ឃើញទស្សនវិជ្ជាបែបនេះដូច្នេះបើសិនណាយើងឃើញថាដូចទៅតែវាភ្ញាក់ផ្អើលទៅការចាប់ខ្លួននឹងទេទៅលោកសុខវិលនឹងទេដែលយើងធ្វើឲ្យយើងមានការភ្ញាក់ផ្អើលថាទៅសុខបែរទៅជាក្រាន់តែលោកមកចូលរួមជាមួយនឹងភ្លើងទៀនបែរជាទៅយកអារឿងចាស់នឹងយកមកភ្ជាប់ជាមួយដូច្នេះខ្ញុំក៏សូមជម្រាបថាកុំយករឿងចាស់នឹងមកភ្ជាប់ជាមួយដោយសកម្មភាពរបស់គណៈបកភ្លើងទៀនគឺវាដាច់ស្រឡះពីគ្នាយើងធ្វើសកម្មភាពនៅក្នុងក្របខ័ណ្ឌនៃច្បាប់របស់ប្រជាជនជាតិកម្ពុជាយើងគោរពនៅតាមច្បាប់គ្រប់បែបសពយ៉ាងទាំងអស់អញ្ចឹងហើយបើសិនណាមានការរំលោភបំពានណាមួយអានឹងគឺយើងខ្ញុំក៏ត្រូវតែមានការតវ៉ាទៅតាមផ្លូវច្បាប់ទៅតាមឋានានុក្រមច្បាប់នេះផងដែរដើម្បីបង្ហាញថាអ្វីដែលគណៈបកព្រឹងទានយើងធ្វើនេះគឺជាសកម្មភាពមួយដែលស្របច្បាប់គុំអោយប្រជាពលរដ្ឋលោកមានការបារម្ភគុំអោយមានការភ័យតក់ស្លុតអ្វីទាំងអស់យើងត្រូវតែមករួមគ្នាក្រោមភ្លើងទានគណៈបកព្រឹងទានយើងនឹងបន្តបេសកកម្មយើងដល់គោលដៅរបស់យើងបាទបាទអរគុណលោកថៃសិដ្ឋាដែលបានចំណាយពេលវេលាចូលរួមផ្ដល់បទសម្ភាសន៍ជាមួយនឹងវិទ្យុអសីសេរីក្នុងប្រទេសជំរាបលាទៅប៉ុណ្្នេះសិនបាទបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទកម្មវិធីផ្សាយរបស់វិទ្យុអសីសេរីក្រៅពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដំណើរគ្នាតាមរយៈរលកថេរការខ្លីឬ Shortwave នៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរការខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្របាទនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរការខ្លី9390គីឡូហឺតស្មើនឹងកម្ពស់32ម៉ែត្រនិង15155គីឡូហឺតស្មើនឹងកម្ពស់20ម៉ែត្រ
លោកនិងកញ្ញាជាទីមន្ត្រីពាក់ព័ន្ធនឹងរឿងរ៉ាវរបស់គណៈបកប្រឆាំងដដានេះគណៈបកសង្គ្រោះជាតិចាត់ទុកគម្រោងទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសភូមាឬមីយ៉ាន់ម៉ាមិនមែនជាតំណាងឲ្យកម្ពុជាឬសមាគមអាស៊ានឡើយតែតំណាងឲ្យបកគលផ្ទាល់ខ្លួនលោកទៅវិញទេបាទជុំវិញរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលឆ្លើយតបថាសម្ដីរបស់លោកសំរងស៊ីវាគ្រាន់តែជាពាក្យសម្ដីរបស់ក្រុមឧទាមក្រៅច្បាប់ប៉ុណ្ណោះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសុនងរាយការណ៍ជុំវិញព័ត៌មាននេះគណៈបកសង្គ្រោះជាតិរិះគន់ដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសភូមានៅដើមខែក្រោយនេះថាមិនមែនជាតំណាងឲ្យកម្ពុជានិងសមាគមអាស៊ានឡើយពីព្រោះរដ្ឋាភិបាលលោកហ៊ុនសែនមិនមែនជាតំណាងឲ្យប្រជារាស្ត្រខ្មែរទេដោយសារតែការបោះឆ្នោតខ្លែងខ្លាយជាបន្តបន្ទាប់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី14ខែធ្នូថាទស្សនកិច្ចរបស់លោកហ៊ុនសែននេះគឺផ្ទុយពីសេចក្តីសម្រេចរបស់សមាគមអាស៊ានទាំងមូលដែលមិនទទួលស្គាល់របបយោធានៅប្រទេសភូមាក្រោយពីរដ្ឋប្រហារនៅថ្ងៃទី1ខែកុម្ភៈកន្លងមកនេះលោកថារបបដឹកនាំទាំងពីរកំពុងភ័យខ្លាចការបោះឆ្នោតដូចគ្នាដូច្នេះជំនួសពួកគេក៏កំពុងតែត្រៀមរៀបចំនៅការបោះឆ្នោតខ្លែងខ្លាយមួយនៅពេលខាងមុខលោកក៏ស្នើឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធប្រឆាំងនឹងមេដឹកនាំទាំងពីរប្រទេសនេះដើម្បីឲ្យវិលមករកការបោះឆ្នោតដែលត្រឹមត្រូវនិងយុត្តិធម៌ឡើងវិញសេចក្តីថ្លែងការណ៍នេះកើតមានបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រងដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចនៅប្រទេសភូមាដើម្បីជួបជាមួយមេដឹកនាំរដ្ឋប្រហារយោធាភូមាលោកមិនអងឡាំងនៅថ្ងៃទី7និងថ្ងៃទី8ខែមករាឆ្នាំ2022ខាងមុខដោយឡែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រតិកម្មថាសេចក្តីថ្លែងការណ៍របស់លោកសំរងស៊ីគឺជាការនិយាយតាមតែនឹកឃើញតែប៉ុណ្ណោះហើយថាមេបកប្រឆាំងរូបនេះគ្មានទូនាទីនិងសិទ្ធិអ្វីមកលុកលាន់ក្នុងរឿងនេះឡើយចំពោះទស្សនកិច្ចនៅភូមាវិញលោកថាលោកហ៊ុនសែនទៅក្នុងនាមជានាយករដ្ឋមន្ត្រីស្របច្បាប់របស់កម្ពុជានិងទូនាទីជាប្រធានអាស៊ាននៅឆ្នាំក្រោយតែតែនិយាយថ្លែងការណ៍អត់ទៅណាទទួលស្គាល់ទៅប៉ុន្តែឥឡូវទូតណាមិនទទួលស្គាល់ប្រទេសអឺរ៉ុបប្រជុំទឹមចប់ថ្មីថ្មី51ប្រទេសទៅប្រជុំក្រោមការដឹកនាំប្រធានប្រជុំគឺកម្ពុជាម្ចាស់ផ្ទះទៅទៀតបើគុំមានអាកូវីដនឹងវាទៅពេញទឹកពេញដីពេញតែប្រទេសកម្ពុជានឹងហើយតែអញ្ចឹងបានគេថាតន្ទិននិយាយប្រមាថឆន្ទៈប្រជាពលរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសតាំងខ្លួនថាជាអ្នកពូកែចរចារកដំណោះស្រាយហើយលោកនឹងយកប័ណ្ណពិសោធន៍ដែលមានដើម្បីទៅចរចារកដំណោះស្រាយវិបត្តិយោធានៅប្រទេសភូមាលោកបញ្ជាក់ជាថ្មីទៀតថាលោកមិនអាចធ្វើការជាមួយអ្នកណាផ្សេងក្រៅពីមេដឹកនាំយោធារូបនេះឡើយជុំវិញបញ្ហានេះអ្នកតាមដានស្ថានភាពសង្គមលោកវ៉ាន់ចាន់ឡូតយល់ថារដ្ឋាភិបាលលោកហ៊ុនសែននៅតែអាចធ្វើទស្សនកិច្ចនៅប្រទេសភូមាក្នុងនាមជាប្រធានអាស៊ានបានតែប្រសិនបើទស្សនកិច្ចមានការសុំក្រឡុំនឹងរបបផ្ដាច់ការភូមាវិញនោះរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននឹងរងការរិះគន់រួមទាំងទណ្ឌកម្មជាបន្តបន្ទាប់ពីសំណាក់អន្តរជាតិនិងប្រទេសក្នុងតំបន់អាស៊ានដូចគ្នាលោកបន្តថាប្រសិនបើលោកហ៊ុនសែនចង់ដោះស្រាយវិបត្តិនយោបាយនៅភូមាឲ្យមានប្រសិទ្ធភាពលុះត្រាតែដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាជាមុនសិនពិសេសត្រូវស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សព្រមទាំងរៀបចំឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌កម្ពុជាគឺនៅតែត្រូវការប្រទេសដទៃនៅក្នុងអាស៊ានចូលរួមជាមួយកម្ពុជាកម្ពុជាមិនអាចសម្រេចអ្វីជាអត្តនោម័តឬក៏ធ្វើអ្វីតាមតែអំពើចិត្តបានទេនឹងទទួលរងនៅការរិះគន់ពីប្រទេសនៅក្នុងអាស៊ានផងហើយក៏ដូចជាប្រទេសសេរីនៅសកលលោកផងថាកម្ពុជាគ្រាន់តែជាកូនអុករបស់ចិនដើម្បីសម្ដែងតខោនជាមួយរបបយោធាភូមាដែលកំពុងតែប្លន់អំណាចសប្ដាហ៍ហើយត្រូវបានតុលាការអន្តរជាតិកាត់ទោសពីបទឧក្រិដ្ឋប្រឆាំងនឹងមនុស្សជាតិគណៈបកប្រឆាំងអង្គការសិទ្ធិមនុស្សអន្តរជាតិនិងអ្នកតាមដានស្ថានភាពនយោបាយបានរិះគន់ជាបន្តបន្ទាប់ដល់រដ្ឋាភិបាលលោកហ៊ុនសែនថាកំពុងដើរផ្លូវខុសក្នុងការដោះស្រាយវិបត្តិនៅភូមានិងកំពុងនាំភាពប្រឆាក្នុងតំបន់អាស៊ានថ្មីៗនេះប្រជាពលរដ្ឋភូមាផ្ទាល់ក៏បានបង្ហាញការខឹងសម្បាចំពោះជំនួបរវាងលោកហ៊ុនសែនជាមួយមន្ត្រីនៃរបបសឹកភូមាដោយចូលទៅខមមិនក្នុង Facebook របស់លោកហ៊ុនសែនឌឺដងដោយដាក់រូបមេដឹកនាំរដ្ឋប្រហារយោធាភូមាក្នុងជំនួបលោកហ៊ុនសែនទៀតផងចានេះខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនិងកញ្ញាជាទីមេត្រីជុំវិញ
អំពីគម្រោងទស្សនកិច្ចរបស់មេដឹកនាំនៃរដ្ឋាភិបាលឯកបកលោកហ៊ុនសែនទៅកាន់ប្រទេសភូមានៅដើមឆ្នាំក្រោយនេះដែរយើងនឹងមានសម្ភាសជាមួយនឹងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដើម្បីបបោសស្រាយលម្អិតជុំវិញគោលបំណងរបស់គណៈបកសង្គ្រោះជាតិស្ដីពីដំណើររបស់លោកហ៊ុនសែនទៅកាន់ទីនោះដែលមានលោកមួងដារ៉េតជាអ្នកសម្របសម្រួលក៏ប៉ុន្តែមុនទៅដល់ការសម្ភាសនេះខ្ញុំបាទសូមជួបលោកមួងដារ៉េតបន្តិចសិនបាទបាទជំរាបសួរលោកដារ៉េតបាទបាទសូមជម្រាបសួរលោកសេចក្តីហើយសូមជម្រាបសួរលោកនាងទាំងអស់ដែលកំពុងតាមដានស្ដាប់នឹងទស្សនាវិទ្យុអេស៊ីសរ៉ៃទីមេត្រីបាទបាទនៅពេលជួបសម្ភាសជាមួយនឹងមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិនៅពេលខាងមុខពាក់ព័ន្ធនឹងដំណើររបស់លោកហ៊ុនសែនទៅកាន់ប្រទេសភូមានោះតើលោកចង់រំលឹកលើចំណុចអ្វីខ្លះដើម្បីមកជម្រាបជូនលោកអ្នកស្ដាប់នឹងទស្សនាវិទ្យុអេស៊ីសរ៉ៃក្នុងរាត្រីនេះបាទអគុណលោកសេចក្តីតាមពិតទៅយើងនៅក្នុងរាត្រីនេះគឺមន្ត្រីគណៈបកប្រឆាំងនឹងលើកឡើងអំពីចំណុចសំខាន់ជាពិសេសគឺយើងដឹងហើយសមាជិកសភាអាស៊ានសន្ទុះសមាជិកនៃសមាគមអាស៊ានហ្នឹងពាក់កណ្ដាលហើយដែលអត់ស្វាគមន៍ភូមាទេលោកហ៊ុនសែនវិញទទួលដៃពីនៅក្នុងនេះថាទៅនឹងទទួលនៅក្នុងនាមជាប្រធានអាស៊ានអញ្ចឹងថាចង់ដោះស្រាយរឿងភូមាក៏ប៉ុន្តែមន្ត្រីបកប្រឆាំងនៅតែប្រកាន់ចំហថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅប្រទេសភូមានៅក្នុងពេលនេះគឺទៅជាតែបំផ្លាញមុខមាត់របស់កម្ពុជាផងបំផ្លាញមុខមាត់របស់អាស៊ានផងតើមូលដ្ឋានអីខ្លះដែលមន្ត្រីគណៈបកប្រឆាំងយកមកជាសំអាងនៅក្នុងរឿងនេះហើយតើអ្វីទៅគួរតែជាចំហសំស្របរបស់កម្ពុជានេះជំវិញវិបត្តិនៅភូមាហើយសហគមន៍អន្តរជាតិនឹងគួរតែធ្វើយ៉ាងម៉េចខ្លះដើម្បីដោះស្រាយបញ្ហាចុះប្រជាពលរដ្ឋទូទៅជាពិសេសប្រជាពលរដ្ឋខ្មែរអញ្ចឹងតើនឹងធ្វើយ៉ាងដូចបំដេចនេះគឺជាប្រធានបទដែលយើងនឹងជជែកនៅពេលបន្តិចទៀតនេះបាទបាទសូមអរគុណលោកនារ៉េតហើយលោកនាងនឹងបានស្ដាប់បទសម្ភាសអំពីរឿងនេះពិតស្ដាននៅពេលបន្តិចទៀតនេះបាទសូមអរគុណជំរាបលាលោកនារ៉េតប៉ុណ្ណេះសិនបាទបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាវិស័យកាត់ដេរឆ្នាំ2021នេះបានកើនឡើង 13% បើធៀបនឹងឆ្នាំ2020កន្លងទៅដែលវិស័យនេះដំណើរការពេញលេញឡើងវិញបាទទោះយ៉ាងណាក្រុមមន្ត្រីសហជីពលើកឡើងថាទន្ទឹមនឹងកំណើនវិស័យនេះឡើងវិញប៉ុន្តែសិទ្ធិកម្មករបែរជាធ្លាក់ចុះព្រោះរដ្ឋាភិបាលយកចិត្តទុកដាក់តែទៅលើថៅកែច្រើនជាងក្រុមកម្មករបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកយុនសមៀនរាយការណ៍ជុំវិញព័ត៌មាននេះមន្ត្រីសហជីពស្វាគមន៍ចំពោះការកើនឡើងវិញនៃវិស័យកាត់ដេរដល់ 13% នៅក្នុងឆ្នាំនេះប៉ុន្តែពួកគេស្នើទៅរដ្ឋាភិបាលត្រូវគិតគូរពីសុខទុក្ខកម្មករផងដែរប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌសង្កេតឃើញថាចាប់តាំងពីមានវិបត្តិជំងឺ COVID-19 មកទល់ពេលនេះភាគីថៅកែបានដំឡើងប្រាក់ឈ្នួលតិចតួចប៉ុណ្ណោះឲ្យកម្មករប៉ុន្តែថៅកែបានបន្ថែមការងារច្រើនទ្វេដងនិងមានការគំរាមកំហែងបញ្ឈប់កម្មករដែលមិនបានបំពេញការងារតាមតម្រូវការនៃសង្វាក់ផលិតកម្មអ្នកស្រីបន្តទៀតថាក្រសួងការងារក៏មិនបានចោះធ្វើអត្តការកិច្ចនៅតាមរោងចក្រដូចមុនដែរដែលករណីនេះធ្វើឲ្យភាគីថៅកែគៀបសង្កត់និងបំបិទសិទ្ធិកម្មករតាមទំនើងចិត្តឥឡូវគួរតែមានការកែប្រែក្នុងការផ្តល់ប្រយោជន៍ឲ្យបងប្អូនកម្មករមិនខ្មិចឧទាហរណ៍ថាឥឡូវឆ្នាំក្រោយមានការតម្លើងប្រាក់ឈ្នួលអញ្ចឹងយើងគិតថាគួរតែមានការគិតគូរទៅដល់ពួកគាត់ដើម្បីឲ្យពួកគាត់បានទទួលប្រាក់ឈ្នួលមួយដែលពួកគាត់អាចរស់បានណាដែលខ្ញុំស្នើឲ្យមានកិច្ចការគិតទៅដល់បងប្អូនកម្មករហ្នឹងមិនមែនធ្វើតែរឿងប្រាក់ឈ្នួលទេសូម្បីតែការផ្តល់ពាក់ព័ន្ធជាមួយនឹងការគិតគូរអំពីកិច្ចការពីសង្គមការយកចិត្តទុកដាក់ទៅលើសុខុមាលភាពរបស់បងប្អូនកម្មករស្រដៀងគ្នានេះដែរប្រធានសហជីពការងារកម្ពុជាលោកអាត់ធុនសង្កេតឃើញថាពេលនេះកម្មករស្ទើរទាំងអស់មានការងារធ្វើឡើងវិញហើយនៅរយៈពេល6ខែចុងក្រោយនៃឆ្នាំ2021នេះទោះបីជាយ៉ាងណាលោកថាបញ្ហាប្រឈមមួយចំនួនរបស់កម្មករក៏បានកើតឡើងវិញដែរដូចជាសិទ្ធិកម្មករបានធ្លាក់ចុះកម្មករធ្វើការនឿយហត់ជាងមុនសិទ្ធិបង្កើតសហជីពត្រូវបានគេគំរាមកំហែងជាដើមលោកបន្តទៀតថាពេលមានចំនួនម្ដងភាគីថៅកែឬនិយោជកតែងឈ្នះក្តីលើកម្មករសិទ្ធិកម្មកងមានការធ្លាក់ចុះពីតឬក៏ខាតនកម្មសម័យថ្មីហ្នឹងគឺថាដាក់ផែនការឲ្យធ្វើឲ្យបានតាមថាគេកំណត់ហ្នឹងគឺថាមានអន្តិពលជាអាក្រក់ទៅដល់កម្មកងច្រើនហើយបើនិយាយពីសិទ្ធិសហជីពសឹងថាអត់មានព្រោះយើងទៅបង្កើតសហជីពនៅក្នុងម្លងពេលនេះគឺពិបាកគេប្រឈប់ចោលហើយមកក្រុមហ៊ុនថ្មីដែលធ្វើសពខំត្រង់ហ្នឹងទៅមិនបានហ្មងតែទៅដល់ដល់ប្រឈប់ចោលឬក៏វារឿងក្រុមហ៊ុនទៅកន្លែងផ្សេងទៀតហ្មង
លោកហ៊ុនសែនថ្លែងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃទី16ខែធ្នូនេះថាវិស័យកាត់ដេរបានកើនឡើងប្រមាណ 13% នៅឆ្នាំ2021នេះបើធៀបទៅនឹងឆ្នាំ2020ដោយសារក្រុមប្រទេសបញ្ជាទិញមួយចំនួនបានបង្វែរការទិញពីប្រទេសវៀតណាមនិងភូមាប្ដូរមកកម្ពុជាវិញលោកហ៊ុនសែនថានេះជាឱកាសរបស់កម្ពុជាដែលបានធ្វើឲ្យវិស័យកាត់ដេរដំណើរការពេញលេញហើយការនាំចូលវត្ថុធាតុដើមមកផលិតក៏មានការកើនឡើងដែរវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរនិងអគ្គលេខាធិការនៃសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកហេនលូបានទេនៅថ្ងៃទី16ខែធ្នូដើម្បីសាកសួរពីក្តីកង្វល់របស់កម្មករនិងសហជីពកត្រឹមរយៈពេល9ខែឆ្នាំ2021នេះផលិតផលកាត់ដេរកម្ពុជាបាននាំចេញក្នុងទំហំទឹកប្រាក់ជាង 8,000 លានដុល្លារបានកើនឡើងជាង 800 លានដុល្លារឬស្មើនឹង 11.4% ធៀបនឹងរយៈពេល9ខែដូចគ្នាកាលពីឆ្នាំ2020ទោះបីជាយ៉ាងណាក្រមសហជីពជំរុញទៅរដ្ឋាភិបាលត្រូវគិតគូរឡើងវិញពីសុខភាពកម្មករសិទ្ធិសហជីពអត្ថប្រយោជន៍របស់កម្មករដែលត្រូវបានរដ្ឋាភិបាលមើលរំលងក្នុងរយៈពេល1ឆ្នាំនេះខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀនវិញម្ដងបាទប្រជាពលរដ្ឋនិងមន្ត្រីគណៈបកប្រឆាំងស្នើឲ្យអាជ្ញាធរស្រាវជ្រាវចាប់មេខ្លោងដែលពាក់ព័ន្ធជាមួយនឹងជនជាតិចិនធ្វើរោងចក្រផលិតគ្រឿងញៀនចំនួន83តោននៅខេត្តកំពង់ស្ពឺបកផ្ដន់ទទួលទៅតាមច្បាប់បាទតាអាជ្ញាធរឆ្លើយតបយ៉ាងណាចំពោះសំណើនេះបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទលោកនាយកញ្ញាជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលចំនួន35ស្ថាប័ននៅថ្ងៃទី16ខែធ្នូនេះបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយបន្តទាមទារឲ្យរដ្ឋាភិបាលស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញបាទសេចក្តីថ្លែងការណ៍ទាំងនេះធ្វើឡើងបន្ទាប់ពីក្រុមអង្គការសង្គមស៊ីវិលប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូកន្លងមកបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកលេងម៉ាលីរាយការណ៍ជុំវិញព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងសិទ្ធិមនុស្សសិទ្ធិការងារសិទ្ធិដីធ្លីនិងធនធានធម្មជាតិបន្តស្នើដល់រដ្ឋាភិបាលឲ្យពិចារណាឡើងវិញធ្វើយ៉ាងណាត្រូវរៀបចំយុទ្ធសាស្ត្រច្បាស់លាស់ដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាដែលកំពុងធ្លាក់ដុនដាបក្រុមអង្គការសង្គមស៊ីវិលទាំងនោះរួមមានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់សមាគមអាតហុកអង្គការលីកាដូអង្គការតម្លាភាពកម្ពុជាអង្គការការពារធនធានធម្មជាតិបណ្ដាញយុវជនកម្ពុជានិងបណ្ដាញសហគមន៍ព្រៃឡង់ជាដើមប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សថាមើលឃើញថាបញ្ហាសិទ្ធិមនុស្សនិងសិទ្ធិនយោបាយនៅកម្ពុជាកំពុងប្រឈមនឹងការធ្លាក់ចុះខ្លាំងដែលទាមទារឲ្យរដ្ឋាភិបាលត្រូវពិនិត្យឡើងវិញនិងដោះស្រាយឲ្យមានប្រសិទ្ធភាពឲ្យបានមុនការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនេះលោកសង្កត់ធ្ងន់ថារដ្ឋាភិបាលក៏ត្រូវធានាថានឹងមិនមានសកម្មជននយោបាយសកម្មជនបរិស្ថានសកម្មជនដីធ្លីឬសកម្មជនសង្គមផ្សេងៗទៀតទទួលរងការធ្វើទុកបុកម្នេញដោយសារតែសកម្មភាពចូលរួមកិច្ចការនយោបាយនិងសង្គមស្របតាមរដ្ឋធម្មនុញ្ញនោះទេមានការប្រកួតប្រជែងសមរម្យបើមិនអញ្ចឹងទេគឺលទ្ធផលនៃការបោះឆ្នោតហ្នឹងគឺពិបាកទទួលយកណាវាទៅជាការសម្ដែងការបោះឆ្នោតអាហ្នឹងគឺរដ្ឋាភិបាលខ្លួនឯងទេដែលមិនត្រូវបានគេមិនទទួលស្គាល់ជាតិនិងអន្តរជាតិណារដ្ឋាភិបាលមានការឡើងដែលមានការគាំទ្រពីប្រជាពលរដ្ឋឬគិតគូរទាំងសងខាងទាំងកណ្ដាលអំណាចទាំងពលប្រជាហើយសហគមន៍អន្តរជាតិដែលគេហៅថាចុងផ្ដើមនៅសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនិងការបោះឆ្នោតក្នុងប្រទេសកម្ពុជាណាតាមស្មារតីទីប្រឹក្សាសន្តិភាពក្រុងប៉ារីសណាសេចក្តីថ្លែងការណ៍3ទំព័របានបង្ហាញពីចំណុចស្នូលមួយចំនួនរួមមានការទាមទារដល់រដ្ឋាភិបាលថាត្រូវបើកឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌រួមទាំងទម្លាក់បទចោទប្រកាន់ទាំងឡាយចំពោះអ្នកនយោបាយកែតម្រង់សមាជិកភាពនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យឯករាជ្យទុកចិត្តបានដើម្បីធានានូវតម្លាភាពការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អនុវត្តនិងគោរពសិទ្ធិមនុស្សឲ្យស្របតាមច្បាប់ជាតិនិងអន្តរជាតិដល់សំណងសំរុំដល់គម្រោងអភិវឌ្ឍដែលប៉ះពាល់ដល់ទ្រព្យសម្បត្តិឯកជនដូចជាគម្រោងអភិវឌ្ឍវិលយន្តហោះអន្តរជាតិភ្នំពេញថ្មីជាដើមផ្អែកតាមរដ្ឋធម្មនុញ្ញនិងច្បាប់ជាតិពាក់ព័ន្ធធានានិរន្តរភាពបរិស្ថានដោយអនុញ្ញាតឲ្យពលរដ្ឋមានសិទ្ធិចូលរួមការពារនិងប្រើប្រាស់ធនធានធម្មជាតិដោយសកម្ម
និងមានសុវត្ថិភាពជុំវិញរឿងនេះប្រធានសមាគមសិទ្ធិមនុស្សអាតហុកលោកនីសុខាសង្កេតឃើញថាចាប់តាំងពីការរំលាយគណៈបកប្រឆាំងសេរីភាពបញ្ចេញមតិសេរីភាពជួបជុំនិងសេរីភាពសកម្មក្នុងរឿងនយោបាយរបស់ពលរដ្ឋកាន់តែរួមតូចទៅគួរឲ្យព្រួយបារម្ភប្រការនេះក្រុមអង្គការសង្គមស៊ីវិលបានធ្វើសេចក្តីថ្លែងការណ៍ដើម្បីផ្ញើសារទៅរដ្ឋាភិបាលឲ្យយកចិត្តទុកដាក់ដោះស្រាយឲ្យមានប្រសិទ្ធភាពដូច្នេះនេះវាជាការព្រួយបារម្ភមួយរបស់អង្គការសង្គមស៊ីវិលហើយដែលយើងបានធ្វើសេចក្តីថ្លែងការណ៍នេះក្នុងគោលដៅបង្ហាញទៅដល់រដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ក្នុងការដោះស្រាយនិងបើកនៅលំហសេរីភាពទាំងអស់នឹងឡើងវិញសេចក្តីថ្លែងការណ៍បន្ថែមថាសិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋកំពុងធ្លាក់ចុះធ្ងន់ធ្ងរស្របពេលដែលសកម្មជនគណៈបកនយោបាយប្រឆាំងនៅតែត្រូវបានចោទប្រកាន់តាមប្រព័ន្ធតុលាការដោយចាប់ដាក់គុកវិដំនឹងមានករណីខ្លះឈានដល់បាត់បង់ជីវិតលើពីនេះសិទ្ធិពលរដ្ឋនិងសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមមិនទទួលបានការលើកទឹកចិត្តនិងគាំទ្រនៅឡើយទេព្រោះសកម្មជនសិទ្ធិមនុស្សនិងសកម្មជនប្រៃឈើនៅតែរងការធ្វើទុកបុកម្នេញតាមផ្លូវតុលាការមន្ត្រីជាន់ខ្ពស់ផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកម៉ាចត្រាគាំទ្រសេចក្តីថ្លែងការណ៍នេះព្រោះលោកសង្កេតឃើញថារដ្ឋាភិបាលនិងក្រសួងបរិស្ថានតែងតែបន្តរារាំងពលរដ្ឋមិនឲ្យចូលរួមការពារព្រៃឈើឲ្យបានពេញលេញនៅឡើយទេលោកចាត់ទុកទង្វើនេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពការពារធនធានធម្មជាតិស្របតាមច្បាប់ផ្ទុយពីអ្នកកាប់ឈើនិងដឹកជញ្ជូនឈើដែលអាចចូលព្រៃកាប់ឈើបានដោយងាយហេតុនេះលោកស្នើដល់រដ្ឋាភិបាលថាត្រូវពិនិត្យនិងដោះស្រាយឡើងវិញពេលដែលយើងការពារគាត់មិនចង់ឲ្យយើងទៅការពារខណៈដែលខ្លួនគាត់តែងតែនិយាយថាពួកគាត់មិនមានលទ្ធភាពក្នុងការចោះទៅល្បាតបានល្អប្រសើរទេដោយសារតែមនុស្សតិចនៅពេលដែលយើងទៅចូលរួមយើងហៅទៅទាំងអស់គ្នាដើម្បីទៅល្បាតគាត់ដែរជាព្យាយាមរកហេតុផលផ្សេងៗមួយចំនួនឲ្យយើងនឹងទៅចោះ MOU ចោះសារណៈយោគយល់អីចឹងចំណាយពេលអត់ប្រយោជន៍វាអត់មានប្រយោជន៍អីក្នុងការចោះ MOU ហ្នឹងព្រោះអីការចាប់បាត់ល្មើសវាអត់ចាំបាច់ត្រូវ MOU ទេបាទវិទ្យុអេស៊ីសរ៉ៃមិនទាន់អាចតាកទងសំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលគឺលោកផៃស៊ីផានបាននៅឡើយទេនៅថ្ងៃទី16ធ្នូដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកលើកប៉ុន្តែអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនចាត់ទុកសេចក្តីថ្លែងការណ៍នេះថាជាការលាបពណ៌និងជាចេតនានយោបាយផ្សេងៗដើម្បីដាក់គំនាបមកលើរដ្ឋាភិបាលឲ្យមានឈ្មោះមិនល្អលោកបញ្ជាក់ថាបញ្ហាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាពុំមែនធ្លាក់ចុះដោយការលើកឡើងរបស់ក្រុមអង្គការសង្គមស៊ីវិលនោះទេរាជគណៈកម្មាធិការរៀបចំការបោះឆ្នោតបានផ្ដល់នូវជំនឿទុកចិត្តដូចជាការរៀបចំការបោះឆ្នោតការរាប់សន្លឹកឆ្នោតនិងការផ្ដល់សិទ្ធិសេរីភាពដល់គណៈបកផ្សេងផ្សេងប្រកួតប្រជែងការបោះឆ្នោតដោយឯករាជ្យនិងទូលំទូលាយនៅកម្ពុជាពុំមានអ្វីដូចដែលបងប្អូនអង្គការសង្គមស៊ីវិលលើកឡើងតែនេះទេសកម្មជនបរិស្ថានក្តីអត់មានអភិសិទ្ធិណារួចផុតពីសំណងស្ដាប់បានទេដូច្នេះហើយនៅកម្ពុជាអត់មានការអនុវត្តស្តង់ដារ2នៃច្បាប់ឬស្តង់ដារ2នៃសិទ្ធិនោះទេបងប្អូនទាំងនោះគឺបានប្រព្រឹត្តល្មើសច្បាប់ហើយត្រូវមានចំណាត់ការផ្លូវច្បាប់នេះមិនមែនជាការរឹតបន្តឹងសេរីភាពបញ្ចេញមតិទេគឺជាការអនុវត្តច្បាប់ប្រឆាំងជនទាំងឡាយដែលប្រព្រឹត្តល្មើសច្បាប់ជ្រុលក្រុមស្លាកអង្គការសង្គមស៊ីវិលនិងសកម្មជនបរិស្ថានផ្សេងសេចក្តីថ្លែងការណ៍បន្ថែមចុងក្រោយថាសេរីភាពសារព័ត៌មានដែលមានតួនាទីសំខាន់ក្នុងសង្គមប្រជាធិបតេយ្យធានាបាននូវសេរីភាពបញ្ចេញមតិក៏ស្ថិតនៅក្នុងការគម្រាមកំហែងនិងរឹតបន្តឹងដែរបញ្ហានេះធ្វើឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិពលរដ្ឋដើម្បីទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយនិងពីគ្រប់និន្នាការនយោបាយក្រុមអង្គការសង្គមស៊ីវិលទាំងនោះបន្តស្នើដល់រាជរដ្ឋាភិបាលឲ្យដាក់ថ្ងៃឈប់សម្រាកនៃទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូក្នុងប្រតិទិនឈប់សម្រាកប្រចាំឆ្នាំឡើងវិញខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាយកញ្ញាជាទីមេត្រីអ្នកវិភាគលើកឡើងថាកម្ពុជាគឺជាទីតាំងភូមិសាស្ត្រនយោបាយដ៏សំខាន់របស់មហាអំណាចចិននិងសហរដ្ឋអាមេរិកបាទទោះបីជាបែបនេះក្តីសហរដ្ឋអាមេរិកនៅមិនបន្ធូរដៃដាក់ទណ្ឌកម្មលើរដ្ឋាភិបាលក្រុងភ្នំពេញនោះទេដោយសារតែរដ្ឋាភិបាលមិនបានស្ដារលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សស្របពេលដែលចិនកំពុងតែបង្កើនការជួយជ្រោមជ្រែងនិងគាំទ្ររដ្ឋាភិបាលលោកហ៊ុនសែនឥតរាថយនោះឡើយបាតុរដ្ឋាភិបាលកម្ពុជាពិតជាដឹកនាំប្រទេសដោយគ្មានការពឹងពាក់សហរដ្ឋអាមេរិកនិងប្រទេសលោកសេរីដទៃទៀតបានដែរឬទេបើកម្ពុជាងាកចេញពីសហរដ្ឋអាមេរិក
តើលោកហ៊ុនសែនដឹកនាំប្រទេសជួនលើតាមប្រវត្តិសាស្ត្រដដែលដដែលឬក៏យ៉ាងណាបាទលោករនីនឹងបានស្ដាប់កិច្ចពិភាក្សាក្នុងនីតិវិទ្យាអ្នកស្ដាប់អំពីបញ្ហានេះនៅថ្ងៃស្អែកបាទបើសិនជាលោករនីងមានបំណងចង់ចូលរួមបទយោបល់ឬក៏ចង់សួរវាគ្មិនកិត្តិយសរបស់នីតិយើងនៅក្នុងនីតិវិទ្យាអ្នកស្ដាប់នៅថ្ងៃស្អែកនោះសូមលោករនីងដាក់លេខទូរស័ព្ទមកខ្ទង់ comment របស់វិទ្យុអសីស្រីដែលកំពុងផ្សាយផ្ទាល់នៅថ្ងៃស្អែកនោះក្រុមការងាររបស់វិទ្យុអសីស្រីនឹងហៅត្រឡប់ទៅលោកអ្នកវិញបាទសូមអរគុណបាទលោកនាយកកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងចំនួនដីធ្លីនៅខេត្តកោះកុងឯនោះវិញបាទសាលាដំបូងខេត្តកោះកុងបានកោះហៅតំណាងប្រជាពលរដ្ឋមានចំនួនដីធ្លីម្នាក់ឲ្យចូលបំភ្លឺក្នុងសំណុំរឿងប្រំពន្ធពាក់ព័ន្ធនឹងបទចោលប្រកាន់បង្កាច់គេនិងបរិហាគេលើអុកញ៉ាហេងហ៊ុយបន្ថែមពីលើបទចោលប្រកាន់ថាញុះញង់ដែលតុលាការបានចោលប្រកាន់គាត់កាលពីខែវិច្ឆិកាបាទអង្គការសង្គមស៊ីវិលស្នើសុំឲ្យតុលាការពិនិត្យមើលលើសំណុំរឿងនេះឲ្យបានច្បាស់លាស់និងទម្លាក់ចោលបទចោទប្រកាន់លើតំណាងប្រជាពលរដ្ឋព្រោះរឿងរ៉ាវទាំងនេះផ្ដើមចេញពីចំនួនដីធ្លីដែលពុំមានដំណោះស្រាយបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីរាយការណ៍ជុំវិញព័ត៌មាននេះព្រះរាជអាជ្ញារងនៃតំណាងឯកការអមសាលាដំបងខេត្តកោះកុងលោកខុនភឿនបង្គាប់ឲ្យតំណាងបរដ្ឋ197គ្រួសារលោកស្រីដេតហួរឲ្យចូលខ្លួនបំភ្លឺនៅតុលាការនៅថ្ងៃទី22ខែធ្នូក្រោមបទចោទបរិហាបង្កាច់គេនិងបរិហាគេជាសាធារណៈតាមបណ្ដឹងរបស់លោកអុកញ៉ាហេងហ៊ុយប្រធានក្រុមហ៊ុនហេងហ៊ុយអភិវឌ្ឍនិងជាមន្ត្រីនគរបាលផ្កាយ2នៅខេត្តកោះកុងការកោះហៅលោកស្រីដេតហួរឲ្យចូលខ្លួនបំភ្លឺនៅពេលខាងមុខគឺជាករណីថ្មីមួយទៀតខណៈសំណុំរឿងព្រមអន្តរចាស់ប្រឆាំងស្ត្រីសកម្មជនដីធ្លីរូបនេះតាក់ទងនឹងបាត់ញញងឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមកាលពីខែវិច្ឆិកានោះគឺតុលាការនៅមិនទាន់បញ្ចប់នីតិវិធីសាកសួរតំណាងពលរដ្ឋនិងប្រកាសសាលក្រមនៅឡើយតំណាងប្រជាពលរដ្ឋ197គ្រួសារលោកស្រីដេតហួរដែលទទួលបានដីកាតុលាការនៅថ្ងៃទី16ខែធ្នូបានប្រាប់អសិសរីថាការកោះហៅនេះគឺជាការគម្រាមកំហែងនិងបំផាក់ស្មារតីពលរដ្ឋដែលបាត់បង់ដីស្រែជាង14ឆ្នាំមកនេះកុំឲ្យចេញតវ៉ារកដំណោះស្រាយពីអាជ្ញាធរនិងក្រសួងពាក់ព័ន្ធតទៅទៀតលោកស្រីបន្តថាការនិយាយនឹងសរសេរឈ្មោះលោកហេងហ៊ុយដាក់ក្នុងញត្តិស្វែងរកកិច្ចអន្តរាគមន៍ពីអាជ្ញាធរខេត្តកោះកុងក្រសួងដែនដីនិងក្រសួងមហាផ្ទៃកន្លងមកនោះគឺដោយសារតែបកគោរូបនេះពិតជាបានប្រើគ្រឿងចាក់និងកងកម្លាំងរំលោភយកដីស្រែរបស់អ្នកភូមិតានីប្រកាសមែនលោកស្រីក៏បានស្នើឲ្យតុលាការពិនិត្យមើលបណ្ដឹងនេះឲ្យបានច្បាស់លាស់និងទម្លាក់ការចាប់ប្រកាន់លើបរិវត្តព្រោះរាល់បណ្ដឹងរបស់លោកហេងហ៊ុយបណ្ដឹងទៅតុលាការគឺកើតចេញពីការតវ៉ារបស់ប្រជាពលរដ្ឋក្នុងរឿងដីធ្លីដែលមិនបានទទួលដំណោះស្រាយពីក្រុមហ៊ុនគាត់មិនគួរប្តឹងយើងម្នាក់ម្នាក់អញ្ចឹងទេព្រោះស្នាមេដៃប្រជាពលរដ្ឋទាំងអស់គាត់មានអត្តសញ្ញាណរបស់គាត់គ្រប់គ្នាហើយក៏គាត់បាត់បង់គ្រប់គ្រងគ្នាអញ្ចឹងគួរតែប្តឹងទាំងអស់ដើម្បីសាកសួរឲ្យតុលាការអញ្ចឹងដែរមិនគួរដាក់បទចោទម្នាក់ម្នាក់អញ្ចឹងទេព្រោះខ្ញុំអត់អាចទទួលយកបានហើយខ្ញុំក៏មិនគេចវេះដែរក្នុងការតែមកភ្លឺនៅថ្ងៃទី22នេះតែខ្ញុំត្រូវតែរមេធាវីសិនបានខ្ញុំចូលទៅបានព្រោះខ្ញុំមិនបានធ្វើអីខុសហើយខ្ញុំក៏មិនដែលបរហាគេក្រៅពីអ្នកយកដីខ្ញុំដូចលោកខេងហួយយកដីខ្ញុំពិតប្រាកដខ្ញុំទៅតែនិយាយខ្ញុំអត់ខ្លាចនិយាយទេទោះជាលោកខេងហួយមានចេតនាធ្វើបាបអត់ឲ្យខ្ញុំក្រោកឈរឡើងបានទោះជាដីកាមកប្រមាណដងក៏ខ្ញុំនៅតែទទួលជាឆ្លើយតបរឿងនេះប្រធានក្រុមហ៊ុនហេងហ៊ុយអភិវឌ្ឍកលោកហេងហ៊ុយប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី16ខែធ្នូថាការប្តឹងបរិវត្តទៅតុលាការនេះគឺដោយសារតែពួកគាត់និយាយបង្ខូចគេឈ្មោះរបស់លោកជាច្រើនដងមកហើយថានៅតែរំលោភយកដីធ្លីអ្នកភូមិដើរខុសច្បាប់លោកបញ្ជាក់ថាការនិយាយនោះគឺជារឿងមិនពិតព្រោះក្រុមហ៊ុនរបស់លោកបានទទួលសិទ្ធិវិនិយោគពីរដ្ឋនិងមានប្លង់កម្មសិទ្ធិកាន់កាប់ដីធ្លីត្រឹមត្រូវតាមច្បាប់បើថាអ្នកណាគេមិនអាងតែគ្នាច្រើននឹងចឹងអុយតឡាការរយយុទ្ធធរអុយនេះផងចឹងណាកុំអុយដើញុះយងដើតែស្រែកថានេះយកដីអនុយោឃ្លីចឹងអុយតឡាការគេរវិទ្ឆ័យមើលតើយកដីនឹងមានប្លង់ដែរអត់មានអីអត់អុយតឡាការគេរជាវិជ្ជាស៊ីស្រីមិនអាចសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យតឡាការខេត្តកោះកុងលោកស៊ូសវណ្ណារាបានទេនៅថ្ងៃទី16ខែធ្នូដោយហៅទូរស័ព្ទចូលតែពុំមានអ្នកលើក
តតងរឿងនេះដែរអ្នកសម្របសម្រួលនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហួរអ៊ីនមានប្រសាសន៍ថាដំណំរឿងចោតប្រកាន់បរដ្ឋទាំងអស់នេះគឺផ្ដើមចេញពីចំនួនដីធ្លីដែលមិនមានដំណោះស្រាយសម្រាប់ប្រជាពលរដ្ឋ700គ្រួសារដែលមានចំនួនជាមួយក្រុមហ៊ុនហេងហ៊ុយអភិវឌ្ឍចាលោកយល់ថាការប្តឹងប្រជាពលរដ្ឋទៅតុលាការពីសំណាក់អ្នកមានអំណាចនិងអ្នកមានប្រាក់បែបនេះគឺជាការគម្រាមកំហែងទៅលើប្រជាពលរដ្ឋដែលហ៊ាននិយាយតវ៉ាទាមទារអំពីវិវាទដីធ្លីរបស់ពួកគាត់តាមទីសាធារណៈនិងតាមបណ្ដាញសង្គម Facebook លោកក៏បានស្នើឲ្យតុលាការពិនិត្យរឿងនេះឲ្យបានត្រឹមត្រូវឡើងវិញដើម្បីផ្ដល់យុត្តិធម៌ជូនប្រជាពលរដ្ឋក្រីក្រដែលបានបាត់បង់ដីធ្លីខ្ញុំជឿថាគណៈតំណការរបស់ខាងតុលាការមើលលើប្រជាពលរដ្ឋដូចជាមានភាពលឿនណាយើងមើលទៅមិនដល់រយៈពេលប្រហែលជាមិនដល់មួយខែផងក៏មានការកោះហៅណាអញ្ចឹងក៏ស្នើដំណឹងអាយកម្មគួរតែមានការសិក្សានិងធ្វើឲ្យបានច្បាស់លាស់ចំពោះពីបណ្ដឹងដែលអង្គការបណ្ដឹងមើលលើប្រជាពលរដ្ឋក្នុងករណីចំពោះដីធ្លីសូមធ្វើការធ្វើឲ្យបានច្បាស់លាស់ដើម្បីទុកឱកាសឲ្យក្រុមការងារខេត្តក៏ដូចជាខាងក្រសួងដែនដីធ្វើការដោះស្រាយចំពោះដីធ្លីរបស់ពួកគាត់គិតមកដល់ពេលនេះមានតំណាងបរដ្ឋពីរអ្នកហើយគឺលោកស្រីដេតហួរនិងលោកស្រីអឹបតឹងដែលរងបណ្ដឹងពីលោកហេងហ៊ុយនៅតុលាការខេត្តកោះកុងពីករណីដូចគ្នាករណីទី1តុលាការបានចាប់ប្រកាន់អ្នកទាំងពីរនិងបរដ្ឋ9អ្នកទៀតពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សង្គមនៅគ្រាដែលបរដ្ឋទាំងនោះនាំគ្នាចេញតវ៉ារកដំណោះស្រាយដីធ្លីកន្លងមកហើយមួយករណីទៀតតុលាការចោទពួកគាត់ពីបទបរាហាគេជាសាធារណៈចំពោះលោកហេងហ៊ុយតាមបណ្ដាញសង្គម Facebook កាលពីថ្ងៃទី24ខែវិច្ឆិកាកន្លងទៅតុលាការខេត្តកោះកុងបានបើកសវនាការជំនុំជម្រះក្តីចំពោះតំណាងប្រជាពលរដ្ឋដីធ្លី9នាក់តាក់ទងនឹងបណ្ដឹងបរាហាគេរបស់អង្គការហេងហ៊ុយនិងជាប់ចោទពីបទញុះញង់ក៏ប៉ុន្តែតឡាកាបានផ្អាកសវនាការទៅវិញដោយសារតែចៅក្រមនិងតំណាងអាយកាសាក់សួរបានមនុស្ស7នាក់ហើយនៅសល់2នាក់ទៀតត្រូវបន្តសួរនៅលើកក្រោយចាតំណាងបរិវត្តទាំងអស់ស្នើសុំតឡាកាខេត្តកោះកុងទម្លាក់ចោលបទចោតប្រឆាំងនឹងពួកគាត់និងស្នើសុំឲ្យរដ្ឋាភិបាលដាក់ចេញនៅគោលនយោបាយដោះស្រាយបញ្ចប់វិវាទដីធ្លីមួយនេះដោយឈរលើគោលការណ៍ច្បាប់យុត្តិធម៌និងមនុស្សធម៌ចាននាងខ្ញុំមកសធានីវិទ្យុអាស៊ីស្រីប្រធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកឥឡូវនេះងាកទៅបញ្ហាជំងឺ COVID-19 វិញម្ដងបាទអ្នកជំងឺចំនួន3នាក់ទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងជិត 3,000 នាក់ហើយបាទក្រសួងសុខាភិបាលឲ្យដឹងថាក្នុងចំណោមអ្នកស្លាប់ទាំង3នាក់នោះមានម្នាក់មិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន7នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR បាទគិតត្រឹមព្រឹកថ្ងៃទី16ខែធ្នូនេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់បាទក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី15ខែធ្នូម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2បាទចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជាង4លាននាក់បាទលោកនាងកញ្ញាបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទការខ្សោះជាតិទឹកនៅក្នុងរាងកាយមនុស្សគឺកើតឡើងនៅពេលដែលអ្នកប្រើប្រាស់ឬក៏បាត់បង់ជាតិទឹកច្រើនជាងការទទួលទានទឹកហើយរាងកាយរបស់អ្នកមិនមានទឹកគ្រប់គ្រាន់និងសារធាតុផ្សេងផ្សេងទៀតដើម្បីបំពេញមុខងារជាធម្មតារបស់វាបាទប្រសិនបើអ្នកមិនមានជាតិទឹកគ្រប់គ្រាន់ឬក៏សារធាតុរាវដែលបាត់បង់នោះទេអ្នកនឹងខ្សោះជាតិទឹកដែលបណ្ដាលឲ្យកើតជំងឺផ្សេងៗដូចជាជំងឺទឹកនោមផ្អែមជំងឺតម្រងនោមនិងជំងឺលើឈាមហើយអាចគំរាមកំហែងដល់អាយុជីវិតថែមទៀតផងបាទតើមូលហេតុអ្វីខ្លះដែលនាំឲ្យខ្សោះជាតិទឹកក្នុងរាងកាយបែបនេះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពុស្ដារបស់អ្នកស្រីខែសុនងដែលរៀបរាប់អំពីបញ្ហានេះដូចតទៅ
ការខ្សោះជាតិទឹកនៅក្នុងរាងកាយក៏អាចកើតឡើងនៅក្នុងក្រុមអាយុណាមួយដែរប្រសិនបើអ្នកមិនបានផឹកទឹកឲ្យបានគ្រប់គ្រាន់ក្នុងអំឡុងពេលអាកាសធាតុក្តៅពេលធ្វើលំហាត់ប្រាណខ្លាំងឬពេលដែលអ្នកឈឺជាដើមលើសពីនេះអ្នកអាចបដូរពីការខ្សោះជាតិទឹកកម្រិតស្រាលទៅមធ្យមនិងការខ្សោះជាតិទឹកធ្ងន់ធ្ងរដែលត្រូវការព្យាបាលជាបន្ទាន់ហើយភាគច្រើនគ្រោះថ្នាក់ចំពោះមនុស្សចាស់និងកុមារតូចៗតើមានមូលហេតុអ្វីខ្លះដែលនាំឲ្យខ្សោះជាតិទឹកនៅក្នុងរាងកាយមនុស្សចំណែកជំនាញវេជ្ជសាស្ត្របញ្យល់ថាមូលហេតុដែលខ្សោះជាតិទឹកដោយសារអាកាសធាតុក្តៅហាត់ប្រាណខ្លាំងនិងមិនបានផឹកទឹកឲ្យបានគ្រប់គ្រាន់ពិសេសគឺកើតឡើងភ្លាមៗទៅលើអ្នកជំងឺរាគដែលបណ្ដាលឲ្យបាត់បង់ជាតិទឹកនិងអេឡិចត្រូឡីតយ៉ាងច្រើននៅក្នុងរយៈពេលដ៏ខ្លីហើយអ្នកអាចខ្សោះជាតិទឹកកាន់តែធ្ងន់ធ្ងរបើមានគ្រុនក្តៅនិងក្អួតចង្អោរថែមទៀតនោះបន្ថែមពីនេះជំងឺទឹកនោមផ្អែមមានថ្នាំមួយចំនួនដូចជាថ្នាំបញ្ចុះទឹកនោមថ្នាំបញ្ចុះសម្ពាធឈាមក៏អាចនាំឲ្យខ្សោះជាតិទឹកនៅក្នុងរាងកាយផងដែរព្រោះវាធ្វើឲ្យអ្នកជំងឺនោមច្រើនវិជ្ជាមណ្ឌលជំងឺទូទៅនៅមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញអ្នកស្រីហច្ចន្ទមូលីប្រាប់វិទ្យុអាស៊ីសេរីថាការស្រោចទឹកគឺជាតម្រូវការស្វ័យប្រវត្តិមួយជាប្រចាំដែលមានសារៈសំខាន់សម្រាប់ជួយទ្រទ្រង់ដល់រាងកាយប៉ុន្តែបើសិនមិនបានអនុវត្តឲ្យបានត្រឹមត្រូវនោះទេអ្នកអាចខ្សោះជាតិទឹកធ្ងន់ធ្ងរហើយប្រឈមនឹងជំងឺរ៉ាំរ៉ៃផ្សេងៗទៀតដែលអាចបង្កគ្រោះថ្នាក់ប្រសិនបើអ្នកមិនបានយកចិត្តទុកដាក់និងព្យាបាលពីគ្រូពេទ្យជាបន្ទាន់នោះពួកខ្មែរយើងស្រីទឹកចង់ញ៉ាំទឹកក្រូចចង់ញ៉ាំអីតែអាហ្នឹងមិនមែនវាអត់គ្រប់ទេពេលថ្ងៃក្តៅដើរហ្នឹងយើងញ៉ាំទឹកក្លៀមការស្រីទឹកឲ្យយើងស្លាប់អីឬក៏មានបញ្ហាក្លៀមៗនោះទេវាមិនទេអាហ្នឹងវាយូរអង្វែងទេហើយវាតិចតិចតែយើងមើលអត់ដឹងបើយើងគ្រាន់តែស្រីទឹកផឹកតែទឹកមកវិញវាគ្រប់ហើយប៉ុន្តែអាបាត់បងយកទឹកដោយសារយើងរៀបអញ្ចឹងវាអត់យើងផឹកទឹកទៅគ្រប់មកវិញទេព្រោះអីក្នុងទឹកដែលបាត់ហ្នឹងវាតាក់ទងមួយ physiologic វាមានរ៉ែតែយើងផឹកទឹកធម្មតាអញ្ចឹងទៅវាអត់គ្រប់ទេអញ្ចឹងហីវាខ្វះជាតិរ៉ែខ្វះអ៊ីយ៉ងណាមួយដើម្បីទៅត្រត្រង់ទៅពពេញការចិញ្ចឹមអញ្ចឹងវាផឹកទឹកក៏ផឹកអត់បានដែរព្រោះវាក្អួតហើយមួយទៀតជាតិទឹកយើងវាមិនមានរ៉ែស្តង់ដាត្រូវជាមួយទឹកក្នុងសរសៃឈាមយើងបានទេតើអ្នកអាចសម្គាល់រោគសញ្ញាដែលខ្សោះជាតិទឹកលើអ្វីខ្លះគេហទំព័រសុខភាពនៃ clinic Mayu ឲ្យដឹងថារោគសញ្ញានៃការខ្សោះជាតិទឹកក៏អាចខុសគ្នាទៅតាមអាយុដែរដូចជាទារកឬកុមារតូចអ្នកអាចសម្គាល់លើមាត់និងអណ្តាតស្ងួតភ្នែកនិងថ្ពាល់និងការដកដង្ហើមលឿនជាងធម្មតាស្លេកស្លាំងនិងឆាប់ខឹងជាដើមចំណែកមនុស្សពេញវ័យវិញគឺអាចសម្គាល់បានតាមរយៈការស្រេកទឹកខ្លាំងនោមញឹកតែបរិមាណតិចទឹកនោមប្រែពណ៌ចាស់អស់កម្លាំងងងឹតមុខវិលមុខឬច្របូកច្របល់ជាដើមគេហទំព័រសុខភាពដដែលឲ្យដឹងទៀតថាមនុស្សមួយចំនួនមានហានិភ័យដោយសារជំងឺរាករូសធ្ងន់ធ្ងរនិងក្អួតចង្អោរដែលបាត់បង់សមាមាត្រនៃសារធាតុរាវខ្ពស់ក្នុងរាងកាយជាមួយគ្នានេះអ្នកអាចប្រឈមទៅនឹងការខ្សោះជាតិទឹកមកពីជំងឺទឹកនោមផ្អែមនិងជំងឺវង្វេងជំងឺតម្រងនោមនិងការប្រើប្រាស់ថ្នាំមួយចំនួនជាដើមហើយពេលខ្លះសូម្បីតែជំងឺផ្ដាសាយឬឈឺបំពង់កក៏ធ្វើឲ្យអ្នកងាយនឹងខ្សោះជាតិទឹកផងដែរពីព្រោះអ្នកជំងឺមិនសូវចង់ផឹកទឹកអ្នកស្រីវិជ្ជាមណ្ឌលហច្ចន្ទមូលីឲ្យដឹងទៀតថាការហូបទឹកឲ្យបានត្រឹមត្រូវនឹងជួយដល់សុខភាពរបស់អ្នកជាច្រើនដូចជាការលាងសម្អាតឬចម្រោះសារធាតុពុលក្នុងថ្លើមតម្រងនោមស្បែកឈាមនិងសរីរាង្គផ្សេងទៀតបានយ៉ាងល្អអ្នកស្រីឲ្យដឹងទៀតថាការខ្សោះជាតិទឹកក្នុងរាងកាយធ្វើឲ្យបរិមាណឈាមទាបសម្ពាធឈាមធ្លាក់ចុះនិងងាយថយចុះបរិមាណអុកស៊ីហ្សែននៅក្នុងខ្លួនដែលអាចគំរាមកំហែងដល់អាយុជីវិតបាត់បង់ជាតិទឹកដោយសារគ្រុនឈាមនោះវាបើកជាតិទឹកនេះគេដាក់តែឈាមអស់មកអញ្ចឹងវានៅសល់តែក្រកឈាមវាខាប់អញ្ចឹងព្រោះយើងក្មេងនឹងវាស្លាប់មួយទៀតព្រាកអញ្ចឹងតែវាបាត់បង់ជាតិទឹកជាតិឈូទឹកនោះវាជាតាមផ្សៃឈាមមនុស្សនឹងពវៀនអញ្ចឹងទៅធ្វើឲ្យឈាមនឹងខាប់ដែរអញ្ចឹងបើដងលែងដើរទៅគេមិនដូរមួយទៀតដោយសារក្តៅពេលក្តៅយើងអត់ញ៉ាំទឹកយើងអត់សូវជឿចិត្តញ៉ាំទឹកបើអញ្ចឹងធ្វើឲ្យយើងមានចានោះវាអត់ស្លាប់ភ្លាមទេបាត់បង់ទឹកក្តៅនោះវាធ្វើឲ្យយើងពេលណាឈាមយើងខាប់ហ្នឹងទៅយើងទៅជាគ្រូក្នុងតម្រងនោមយើងទៅជាជាតិពុលនៅក្នុងឈាមហ្នឹងកើនឡើងនិយាយទៅអត់ស្រួលខ្លួនធ្វើឲ្យតម្រងនោមរបស់យើងវាខ្សោយដោយសារតែវិជ្ជមរហាជាតិពុលហ្នឹងអត់បានល្អវាខាប់ហ៎លាងជាតិពុលអត់បានច្រើនអញ្ចឹងយូរយូរទៅធ្វើឲ្យយើងខូចតម្រងនោមខ្សោយតម្រងនោមហើយថ្លើមយើងក៏អញ្ចឹងដែរតែកណាត់ទឹកតិចទៅក្នុងខ្លួនយើងអញ្ចឹងក៏ចម្រោះអាជាតិពុលហ្នឹងសរីរាង្គថ្លើមហើយនឹងតម្រងនោមវាហត់យូរយូរទៅវាទៅជាថ្លើម